បារីអែរព័រមានអន្តរជាតិបាទគឺជាចុងក្រោយចំនួនទឹកភ្លៀងនៅក្នុងប្រទេសថៃឆ្នាំនេះបាទទោះបីខេត្តនគររីសីមាដែលជាខេត្តស្ថិតនៅក្នុងតំបន់ខ្ពង់រាបក៏ត្រូវបានលិចលង់ធ្ងន់ធ្ងរដែរខេត្តនគររីសីមាស្ថិតនៅភាគឦសាននៃប្រទេសថៃនៅលើតំបន់ខ្ពង់រាបនិងមានកម្ពស់រហូតដល់ទៅ200ទៅ250ម៉ែត្រលើនីវ៉ូទឹកសមុទ្រហើយនគររីសីមាក៏ជាខេត្តដែលមានរោងចក្រឧស្សាហកម្មជាច្រើនផងដែរ ដោយឆ្នាំនេះខេត្តនគររាជសីមាបានលិចលង់ដោយសារតែចំនួនទឹកភ្លៀងធ្ងន់ធ្ងរផងដែរនគររាជសីមាទោះបីជាខេត្តដែលនៅលើតំបន់ខ្ពង់រាបក៏ដោយក៏ខេត្តមួយនេះរងនៅផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដែរដោយសារតែទឹកជំនន់បានបោកបក់បាទគឺលើតំបន់ធំៗនៅក្នុងប្រទេសថៃនិងទឹកបានហូរចូលទៅក្នុងទំនប់និងអាងស្តុកទឹកពេញទាំងអស់ដោយសារតែសម្ពាធខ្យល់មូសុងដ៏ខ្លាំងបានបោកបក់នៅក្នុងប្រទេសថៃបាទគឺទឹកជំនន់បានជន់លិចយ
និងហេដ្ឋារចនាសម្ព័ន្ធរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសមួយនេះបើតាមប្រធានសភាពាណិជ្ជកម្មបាទគឺបានលើកឡើងថាខេត្តនគររាជសីមាគឺជាខេត្តឧស្សាហកម្មនិងជាតំបន់សេដ្ឋកិច្ចពិសេសមួយនៃភាគឦសានប្រទេសថៃចំពោះបញ្ហាចំនួនឆ្នាំនេះរាជរដ្ឋាភិបាលគូអនុវត្តវិធីគ្រប់គ្រងទឹកឲ្យបានម៉ត់ចត់ដើម្បីព្យាករណ៍បរិមាណទឹកក្នុងទំនប់នីមួយៗហើយនៅពេលដែលរងផលប៉ះពាល់ដោយព្យុះភ្លៀងមូសុងគួរតែបញ្ចេញក្នុងអាងស្តុកទឹកឲ្យអស់ជាមុនសិនទើបអាចទទួលបានបរិមាណទឹកថ្មីដែលបណ្ដាលមកពីចំនួនទឹកភ្លៀងដោយក្នុងបច្ចុប្បន្នបច្ចេកវិទ្យាព្យាករណ៍អាកាសធាតុគឺល្អណាស់នៅក្នុងប្រទេសថៃ។